សួស្តីលោកលោកស្រីអ្នកនាងកញ្ញាវិលមកកាន់នាទីព័ត៌មានថ្មីថ្មីពី Channel YouTube Admin Standard ក៏ដូចជា Facebook Page Admin Standard ហើយនៅថ្ងៃនេះ Admin Standard មានជាអត្ថបទបាព័ត៌មានថ្មីក្តៅដែលតាក់ទងទៅនឹងអត្ថាធិប្បាយការចរចាប្រាក់ខែកម្មករកាត់ដេរនឹងឡើងឬចុះក្នុងបរិបទ COVID-19រាជធានីភ្នំពេញភាគីបារដ្ឋាភិបាលតាមរយៈក្រសួងកាងារភាគីនយោជកដែលបាជាតំណាងថៅកែបារងចាក់កាត់ដេរនិងភាគីសហជីពតំណាងឲ្យខាងភាគីកម្មករកាត់ដេរបានប្រជុំចរចាបន្តបន្ទាប់នៅក្នុងខែកញ្ញានេះដើម្បីកំណត់ប្រាក់ឈ្នួលអបបរមារបស់កម្មករនយោជិតផ្នែកវាជរភ័ណ្ឌកាត់ដេរនិងផលិតស្បែកជើងក្នុងឆ្នាំ2022ខាងមុខក្នុងកិច្ចចរចាត្រីភាគីជាច្រើនលើកនេះតំណាងភាគីទាំង3បានកំណត់ទូរលេខរៀងៗខ្លួនដើម្បីដាក់ជូនក្រុមប្រឹក្សាជាតិប្រាក់ឈ្នួលអបបរមាប្រជុំពិនិត្យសម្រេចបាទចុងក្រោយនៅថ្ងៃទី28ខែកញ្ញាឆ្នាំ2021ខាងមុខនេះក្នុងកិច្ចប្រជុំពិភាក្សាត្រីភាគីកន្លងមកភាគីសហជីពបាទកម្មករកំណត់យកទូរលេខប្រាក់ឈ្នួលអបបរមាក្នុងឆ្នាំ2022ចំនួន204ដុល្លារសហរដ្ឋអាមេរិករីឯតំណាងភាគីនយោជកបានឯកភាពយកទូរលេខ188ដុល្លារសហរដ្ឋអាមេរិកនិងតំណាងភាគីរាជរដ្ឋាភិបាលដោយឈើលើលក្ខខណ្ឌបច្ចេកទេសនិងវិទ្យាសាស្ត្របានកំណត់ទូរលេខចំនួន192ដុល្លារសហរដ្ឋអាមេរិកបាទក៏ទៅខុសគ្នាទាំងអស់ប្រិមិត្តបាទខាងតកែនោះគេឲ្យតែ188ដុល្លារទេឯតំណាងខាងបាទសហជីពគឺតំណាងខាងកម្មករបាទគឺព្រមដាក់បាទគេហៅថាទូរលេខប្រាក់ខែណាចំនួននឹងគឺ204ដុល្លារសហរដ្ឋអាមេរិកចំណែកខាងរដ្ឋាភិបាលដោយលើលក្ខខណ្ឌបច្ចេកទេសនិងវិទ្យាសាស្ត្របានកំណត់ទូរលេខចំនួន192ដុល្លារសហរដ្ឋអាមេរិកចាំមើលប្រិមត្តបាទថ្ងៃទី28ហ្នឹងបាទចេញជាផ្លែផ្កាយ៉ាងដូចម្តេចគោលជំហរចុងក្រោយនៃទូរលេខត្រីភាគីនេះត្រូវបានដាក់ជូនរដ្ឋមន្ត្រីក្រសួងកាងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈដែលជាប្រធានក្រុមប្រឹក្សាជាតិប្រាក់ឈ្នួលអបបរមាដើម្បីប្រជុំពិនិត្យសម្រេចឬក៏ត្រូវបោះឆ្នោតទៅតាមនីតិវិធីដែលបានកំណត់កិច្ចប្រជុំដែលមានតំណាងភាគីទាំង3ដឹកនាំដោយរដ្ឋមន្ត្រីកាងារនឹងត្រូវជួបពិភាក្សាគ្នាម្ដងទៀតនាថ្ងៃទី28ខែកញ្ញាឆ្នាំ2021ខាងមុខមុននឹងឈានទៅដល់ការសម្រេចចុងក្រោយដើម្បីកំណត់ទូរលេខប្រាក់ឈ្នួលអបបរមាសម្រាប់កម្មករនយោជិតផ្នែកវាយនភ័ណ្ឌកាត់ដេរនិងផលិតស្បែកជើងនៅក្នុងឆ្នាំ2022ការកំណត់ប្រាក់ឈ្នួលនេះត្រូវប្រកាសសម្រេចឲ្យបានមុនពិធីបុណ្យភ្ជុំបិណ្ឌនាថ្ងៃទី5ទី6ទី7ខែតុលាហើយនឹងចាប់អនុវត្តចាប់ពីខែបាទចាប់ពីថ្ងៃទី1ខែមករាឆ្នាំ2022បាទតទៅការចរចាដំឡើងប្រាក់ខែកម្មករកាត់ដេរនៅកម្ពុជាត្រូវបានធ្វើឡើងរៀងរាល់មួយឆ្នាំម្ដងកន្លងមកកិច្ចប្រជុំចរចាត្រីភាគីតែងតែចេញទូរលេខខុសគ្នារវាងភាគីទាំង3តែចុងក្រោយត្រូវសម្រេចដោយការបោះឆ្នោតនិងសម្លេងគាំទ្រភាគច្រើនបានសម្រេចយកទូរលេខរបស់ភាគីនយោជកជាថៅកែរោងចក្រដែលជាទូរលេខទាបជាងគេបន្ទាប់មករដ្ឋាភិបាលនឹងសម្រេចថែម2ដុល្លារ3ដុល្លារឬក៏5ដុល្លារលើទូរលេខដែលចេញពីការបោះឆ្នោតក្នុងកិច្ចប្រជុំចរចាត្រីភាគីនោះកាលពីឆ្នាំ2019ប្រាក់ខែអបបរមារបស់កម្មករកាត់ដេរមានចំនួន182ដុល្លារឆ្នាំ2020មានចំនួន190ដុល្លារនិងឆ្នាំ2021មានចំនួន192ដុល្លារពលគឺការចរចាប្រាក់ខែកម្មករកាត់ដេរក្នុងក្របខ័ណ្ឌត្រីភាគីកាលពីឆ្នាំ2020មានត្រឹម190ដុល្លារស្មើនឹងប្រាក់ខែឆ្នាំ2020ដោយសារតែបញ្ហា COVID-19 ដែលកម្ពុជាយើងឆ្លងរាលដាលនៅឆ្នាំ2020តារដ្ឋាភិបាលថែ2ដុល្លារទៅកម្មករកាត់ដេរនៅឆ្នាំ2021នេះឡើងដល់192ដុល្លារយ៉ាងណាទៅមិញក៏ដោយសម្រាប់ដំណើរការចរចាប្រាក់ខែ
កម្មកកាត់ដេឆ្នាំ2022ដែលសម្រេចនៅថ្ងៃទី28ខែកញ្ញាឆ្នាំ2021ភាគីថៅកែរោងចក្របានបញ្ចុះ4ដុល្លារពីប្រាក់ខែឆ្នាំ2021ពលគឺឆ្នាំ2022ថៅកែរោងចក្រព្រមផ្ដល់ឲ្យត្រឹមតែ188ដុល្លារតែប៉ុណ្ណោះគណៈដែលឆ្នាំ2021នេះប្រាក់ខែកម្មកមានចំនួន192ដុល្លារបាទអញ្ចឹងមានន័យថាថយប្រិមត្តបានមិនមែនតឡើងឲ្យមានបថយថែមបាទ192ស្នើសុំមកដល់188បាទអញ្ចឹងប្រាក់ខែមានដើរថយក្រោយរីឯរដ្ឋាភិបាលយល់ព្រមឲ្យរក្សាដដដែលបាទដូចឆ្នាំ2021បាទមិនឲ្យចុះទេខាងរដ្ឋាភិបាលតែនេះដោយសារតែវិបត្តិ COVID-19 ដែលអូសបន្លាយនឹងបង្កផលប៉ះពាល់លើគ្រប់វិស័យមិនថានៅកម្ពុជាឬក៏នៅប្រទេសនានានៅលើសកលលោកនោះទេទោះជាប្រាក់ខែគោលទាបបំផុតត្រឹម192ដុល្លារតែកម្មករកាត់ដេរម្នាក់ៗនៅទទួលបានប្រាក់បន្ទាប់បន្សំជាច្រើនទៀតរួមមានប្រាក់សោហ៊ុយធ្វើដំណើរនិងស្នាក់នៅចំនួន7ដុល្លារក្នុងមួយខែ2ប្រាក់រង្វាន់ធ្វើការទៀងទាត់ចំនួន10ដុល្លារក្នុងមួយខែ3ប្រាក់ថ្លៃបាយសម្រាប់ធ្វើការថែមម៉ោងដោយស្ម័គ្រចិត្តចំនួន2000រៀលក្នុងមួយថ្ងៃឬការទទួលបានបាយមួយពេលដោយឥតគិតថ្លៃនិងប្រាក់រង្វាន់អតីតភាពការងារចំនួន2ដុល្លារដល់11ដុល្លារក្នុងមួយខែសរុបទៅក្រសួងការងារបានបញ្ជាក់ថាជាមធ្យមកម្មករកាត់ដេរនៅកម្ពុជាម្នាក់ម្នាក់នៅក្នុងឆ្នាំ2021នេះទទួលបានប្រាក់ខែសរុបចន្លោះពី209ដុល្លារដល់220ដុល្លារក្នុងមួយខែមួយខែយ៉ាងណាក៏ដោយភាគីសហជីពដំណាងកម្មករនៅតែអះអាងបាទថាទោះបីជាមានវិបត្តិ COVID-19 ចាប់តាំងពីដើមឆ្នាំ2020រហូតដល់ពេលនេះតែវិស័យកាត់ដេរនៅកម្ពុជាមិនទទួលផលប៉ះពាល់ធ្ងន់ធ្ងរទេពិសេសការនាំចេញផ្នែកកាត់ដេរនៅតែបន្តកើនឡើងខណៈដែលការចំណាយរបស់កម្មករកាត់ដេរក៏កើនឡើងដែរព្រោះតែ COVID-19 នាំឲ្យកម្មករបាទមួយចំនួនមិនមានការងារធ្វើខ្លះប៉ះពាល់ដោយសារការបិទគប់និងដោយសារតែទំនិញឡើងថ្លៃកប់នៅជាដើមប៉ុន្តែភាគីនយោជកជាថៅកែនិងភាគីរដ្ឋាភិបាលយល់ឃើញផ្ទុយពីសហជីពហើយថា COVID ធ្វើឲ្យរោងចក្រកាត់ដេរជាច្រើនរងផលប៉ះពាល់រហូតដល់មានរោងចក្រខ្លះបិទទ្វារថែមទៀតផងដូច្នេះប្រាក់ខែកម្មករសម្រាប់ឆ្នាំ2022មិនអាចផ្ដល់ឲ្យតាមការទៀមទារបស់សហជីពបាននោះទេទោះជាយ៉ាងណាបើមិនបានឡើងប្រាក់ខែច្រើនដោយការទៀមទារបស់សហជីពកម្មករក៏ខាងកម្មករកាត់ដេរសូមឡើងតិចតួចក៏បានម្យ៉ាងបើថាឡើងមិនបានទេក៏សូមត្រឹមបាទកងកាត់បន្ថយប្រាក់ខែនៅឆ្នាំ2022តិចជាងឆ្នាំ2021នេះពលគឺឆ្នាំ2021ប្រាក់ខែកម្មករកាត់ដេរអបបរមាមានចំនួន192ដុល្លារដូច្នេះការចរចាសម្រាប់ចុងក្រោយនាថ្ងៃទី28ខែកញ្ញាគឺបើមិនបានលើស192ដុល្លារក៏សូមឲ្យបាទគេហៅថាក៏សូមកុំឲ្យនៅក្រោម192ដុល្លារការសម្រេចនឹងកំណត់ប្រាក់ខែកម្មករកាត់ដេរនៅឆ្នាំ2022ក៏គួរតែកុំឲ្យវិបត្តិ COVID-19 ក្លាយជាហេតុផលក្នុងការមិនដំឡើងឬក៏រក្សាប្រាក់ខែដដែលអាចឡើងតិចតួចក៏បានដោយកាលពីឆ្នាំមុនព្រោះថាកម្ពុជាយើងកាលពីឆ្នាំ2020 COVID ក៏បានឆ្លងរាលដាលដែរគ្រាន់តែថាមិនឆ្លងខ្លាំងដោយនៅឆ្នាំ2021នេះតែយ៉ាងណាក៏ដោយពេលនេះស្ថានភាពCovid រៀងធូរស្រាលហើយនៅក្នុងរោងចក្រកាត់ដេរក៏មិនមានកម្មករឆ្លងរាលដាលរហូតឈានដល់បិទរោងចក្រកាត់ដេរនោះទេអញ្ចឹងប្រិយមិត្តអរគ្នាបាទកម្មករស្នើសុំបើសិនជាមិនបានដំឡើងទេក៏សុំនៅតដែលបើសិនជាអាចក៏សុំឡើងតិចតួចបាទតែខាងថៅកែវិញប្រិយមិត្តបាទយើងដឹងស្រាលខាងថៅកែគឺមិនចង់ឲ្យឡើងទេបាទរឿងប្រាក់ខែខាងថៅកែបាទគឺមិនចង់ឲ្យឡើងទេភាកច្រើនតែម្ដងមកតាមការប៉អានព័ត៌មានកន្លងមកហើយខាងតកែសនុំពោឲ្យកាត់ប្រាក់ខែវិញបាទ192ឆ្នាំ2021ឆ្នាំ2022សូមបន្ថយមកនៅ188គឺកាត់បន្ថយ4ដុល្លារបាទប្រាក់ខែគោលណាកាត់បន្ថយ4ដុល្លារតែខាងរាជរដ្ឋាភិបាលលោកស្នើសុំវិញថាបើសិនជាមិនបានដំឡើងទេសូមឲ្យនៅត្រឹម192ដុល្លារដដែលតែខាងកម្មករគឺខាងសហជីពគឺស្នើសុំឲ្យដំឡើងប្រាក់ខែ
បាទគោលយ៉ាងតិចបំផុតបាទយ៉ាងតិចបំផុតប្រិមិត្តបាទ204ដុល្លារសហរដ្ឋអាមេរិកចាំមើលនៅថ្ងៃទី28ថាតើនឹងជ្រើសរើសយកមួយណាតកតងទៅនឹងអត្ថបទព័ត៌មានប្រិមិត្តក៏មានប្រព័ន្ធនឹងដែរជាចុងក្រោយ admin ស្តង់ដាសូមជម្រាបលាបាទ